តោះឥឡូវអ្នកគ្រូបង្រៀនអូនអំពីរូបសត្វទាំងឡាយអូនចង់ស្គាល់រូបសត្វអត់អូនចង់ស្គាល់អត់មើលមើលអីគេហ្នឹងអូមូខាំមកនេះកុំអេះងើបអង្គុយបាត់ជើង9មើលបាត់ជើងចេះ OK អង្គុយចឹងក៏បានដែរតោះអូនចង់ដឹងអត់ថាយប់មិញម៉ាក់ជួបរឿងអីយប់មិញហេកុំសែអើដឹងហើយដឹងហើយចាំម៉ាក់ដាក់ឲ្យយប់មិញមានទេវតាមួយអង្គអូនដឹងទេមកគោះទ្វារម៉ាក់ទុំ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 គោះ3ដងបានម៉ាក់គាត់បើកដឹងមកគាត់ប្រាប់ថាម៉េចទេ មកឡង មិនមែនមកឡងទេទេវតាគាត់ណាគាត់យករូបភាពយកមកឲ្យម៉ាក់ហើយប្រាប់ថាយកមកឲ្យរៀនបង្រៀនកូនឲ្យស្គាល់កុំទេសក់ចេឥឡូវម៉ាក់យកចេញរាប់ដល់3មកម៉ាក់យកឲ្យមើលតោះរាប់មើលរាប់លឿចាប់ដើម1 3អូរាប់អត់លឺអត់ចេញទេបាទអូចេញទៀតយីរូបអីគេហ្នឹងកូនរូបអីគេនេះអឺដងកៅដងកៅចាគួយគេអូឆ្លាមឯចានេះស្វាស្វា